ខ្ញុំនឹងរាប់អានមិត្តភ័ក្តិឲ្យបាន5នាក់នៅក្នុងប្រទេសចិនដែលមិត្តភ័ក្តិរបស់ខ្ញុំនឹងគឺត្រូវតែជាជនជាតិចិនហើយរៀងរាល់មិត្តភ័ក្តិម្នាក់ដែលខ្ញុំរកបានគឺខ្ញុំនឹងបាន 100000 រៀលប៉ុន្តែបើខ្ញុំធ្វើអត់បានទេគឺខ្ញុំត្រូវលាងចានមួយខែដើម្បីទទួលបានលុយ500000 រៀលហ្នឹងខ្ញុំក៏បានសម្រេចចិត្តឡើងកប៉ាល់ហោះទៅចិនចឹងឥឡូវគឺយើងឡើងយន្តហោះហើយដែលមែនតើជិះកប៉ាល់ហោះពីខ្មែរទៅចិនហ្នឹងអាចប្រហែលជាខ្ទង់ចិត្ត3ម៉ោងឥឡូវហ្នឹងគឺយើងមកដល់ហើយនៅពេលដែលមកដល់ចឹងគឺថាខ្ញុំស្វះស្វែងដើម្បីស្វែងរកជនជាតិចិនហ្មងដោយសារតែចង់ឆាប់ឈ្នះ challenge កន្លែងនេះខ្ញុំកំពុងតែនៅនេះគឺមានមនុស្សច្រើនមែនតើបងប្អូនហើយនៅពេលដែលនិយាយហើយចឹងខ្ញុំក៏បានជួបបងស្រីម្នាក់នេះនេះហៅចឹងបងជាជនជាតិចិនត្រូវអត់ Are you Chinese Can you be my friend Okay និយាយថាពេលហ្នឹងអ្នកទាំងអស់គ្នាខ្ញុំអត់គិតថារាប់អានគាត់ស្រួលដល់ថ្នាក់ហ្នឹងអ្នកទាំងអស់គ្នាឥឡូវនេះគឺខ្ញុំទទួលបានមិត្តភ័ក្តិទី1គឺជាគាត់នៅពេលដែលបានមិត្តភ័ក្តិទី1ហើយចឹងខ្ញុំគិតថាអូរាប់អានមិត្តភ័ក្តិ5នាក់យ៉ាងច្រើនខ្ញុំធ្វើតែ2ថ្ងៃគឺជោគជ័យបាត់ហើយដែលបន្ទាប់ពីនោះមកខ្ញុំក៏បានចេញដំណើរដើម្បីទៅដើរលេងកន្លែងផ្សេងទៀតហើយខ្ញុំសង្ឃឹមថានៅកន្លែងហ្នឹងគឺនឹងមានជនជាតិចិនឲ្យច្រើនចាឥឡូវគឺខ្ញុំមកផ្សារទំនើបដើម្បីរកមិត្តភ័ក្តិបន្ថែមទៀតតែនិយាយទៅនៅពេលហ្នឹងគឺខ្ញុំគិតថាការរកមិត្តភ័ក្តិវាស្រួលប៉ុន្តែដល់ពេលខ្ញុំមកដល់ក្នុងផ្សារមិនដឹងថាគឺពិបាករកមែនតើចាឥឡូវគឺយើងមកដល់នេះហើយបងប្អូនខ្ញុំរកមិត្តភ័ក្តិថ្មីអត់ទាន់បានទេនេះដែលនៅពេលហ្នឹងគឺខ្ញុំក៏បានជួបអ៊ុំស្រីដែរប៉ុន្តែគឺខ្ញុំអត់មានភាពក្លាហានដើម្បីសុំគាត់ធ្វើមិត្តភ័ក្តិចាឥឡូវហ្នឹងគឺយើងចេញទៅផ្ទះវិញហើយបងប្អូនសំខាន់នៅពេលដែលខ្ញុំដើរចេញមកក្រៅហ្នឹងគឺមេឃក៏បានល្ងិតហើយពេលវិញគឺទៅតែម៉ោង6ជាងហ្នឹងចាឥឡូវគឺខ្ញុំនឹងសុំពូតកងឡានធ្វើមិត្តភ័ក្តិជម្រាបសួរបងនេះហៅដែលនិយាយទៅគឺថាពូគឺគាត់រុះរាយខ្លាំងមែនតើហើយបន្តពីការនិយាយគ្នាមកគាត់ក៏បានព្រមធ្វើមិត្តភ័ក្តិខ្ញុំតាកឺចាំមានន័យថាមួយថ្ងៃពេញហ្នឹងគឺខ្ញុំរាប់អានមនុស្ស2នាក់ស្មើទៅនឹង200,000 រៀលឥឡូវនេះគឺជាថ្ងៃទី2ហ្នឹងហើយបងប្អូននិយាយទៅ challenge របស់យើងគឺតថ្ងៃទៀតនេះគឺជាថ្ងៃទី2ហើយដែលខ្ញុំចេញដើម្បីស្វែងរកមិត្តភ័ក្តិបន្ថែមទៀតចាំមុនពេលទៅធ្វើអីទាំងអស់គឺខ្ញុំក៏បានឆ្លៀតទៅញ៉ាំបាយអាហារពេលព្រឹកផងដែរដើម្បីមានកម្លាំងនិយាយតែបន្ទាប់មកខ្ញុំក៏បានធ្វើដំណើរទៅកាន់ផ្សារទំនើបមួយទៀតដោយសារតែខ្ញុំគិតថានៅផ្សារទំនើបគឺសម្បូរមនុស្សហើយនៅពេលដែលខ្ញុំចូលទិញអីវ៉ាន់កន្លែងអ៊ុំស្រីម្នាក់នេះគឺគាត់រុះរាយខ្លាំងមែនទែនចាឥឡូវនេះគឺខ្ញុំមកទិញម៉ាស៊ីនព្រីនលេងហើយក៏ជួបអ៊ុំស្រីគឺគាត់ចិត្តល្អមែនទែនដល់ទៅពេលចឹងទៅខ្ញុំក៏បានសុំគាត់ធ្វើមិត្តភ័ក្តិជម្រាបសួរបង Hello អូដែលមែនតើគឺថាពេលហ្នឹងគឺយើងនិយាយគ្នាច្រើនមែនតើហើយខ្ញុំគឺស្រឡាញ់ពួកគាត់ទាំងពីរនាក់ហ្មងហើយខ្ញុំក៏បានមិត្តភ័ក្តិ2នាក់ទៀតចាឥឡូវហ្នឹងគឺយើងមានមិត្តភ័ក្តិ4នាក់ឲ្យបងប្អូនសល់តែម្នាក់ទៀតទេហើយដោយសារតែនៅសល់តែម្នាក់អញ្ចឹងខ្ញុំក៏បានសម្រេចចិត្តថាល្ងាចហ្នឹងគឺខ្ញុំដើរលេងសិនហើយថ្ងៃស្អែកចាំរកមិត្តភ័ក្តិសរុបថ្ងៃទី3ក៏បានមកដល់ហើយនេះគឺជាថ្ងៃចុងក្រោយដែលខ្ញុំនៅប្រទេសចិនដែរហើយចង់មិនចង់ថ្ងៃនេះគឺខ្ញុំត្រូវតែរកមិត្តភ័ក្តិឲ្យបានហើយថ្ងៃហ្នឹងគឺខ្ញុំគិតថាខ្ញុំអាចរកបានដោយសារតែថ្ងៃហ្នឹងគឺខ្ញុំបានមកកាន់កម្មវិធីរបស់ខាងក្រុមហ៊ុន Oppo ដែលគេនាំយើងមកមើលរោងចក្ររបស់គេនៅប្រទេសចិនតែម្ដងតែកម្មវិធីមួយនេះផងដែរគឺត្រូវបានចូលរួមដោយ content creator នៅខ្មែរយើងហើយក៏មាន content creator ផ្សេងទៀតទូទាំងពិភពលោកមកចូលរួមផងដែរសម្រាប់ខ្ញុំផ្ទាល់នៅពេលដែលខ្ញុំបានចូលមើលនៅក្នុងសង្វាក់ផលិតកម្មរបស់ទូរស័ព្ទនៅក្នុងក្រុមហ៊ុន Oppo ហើយទើបដឹងថានៅក្រុមហ៊ុនគឺថាបច្ចេកវិទ្យាគឺទំនើបខ្លាំងមែនទែនហើយវាក៏បានបង្ហាញផងដែរថាមុនពេលដែល Oppo គាត់បានបញ្ចេញទូរស័ព្ទមួយគ្រឿងជូនបងប្អូនប្រើប្រាស់នៅក្នុងទីផ្សារនោះគឺគេបានធ្វើតេស្តសពគ្រប់អស់ហើយតាមពីភាពរឹងមាំតែជាមួយនឹងការប្រើប្រាស់ផ្សេងៗដែលខ្ញុំអាចនិយាយបានថាការផលិតរបស់គេនោះគឺយកចិត្តទុកដាក់មែនទែនចេះស្ដែងដូចជាមួយនឹងទូរស័ព្ទដៃ Oppo A6 Pro នេះចឹងគឺខ្ញុំក៏បានធ្វើការសាកល្បងជាមួយនឹងភាពធន់របស់វាផងដែរគឺខ្ញុំបានតម្លាក់ប៉ុន្តែទូរស័ព្ទរបស់គេគឺនៅស្អាតធម្មតាហើយដល់ទៅពេលហ្នឹងគឺខ្ញុំជក់ដើរមើលរោងចក្រគេពេកគឺខ្ញុំក៏បានផ្លេចរាប់អានមិត្តភ័ក្តិអញ្ចឹងមានន័យថា challenge មួយនេះគឺខ្ញុំចាញ់ហើយដល់ទៅពេលចាញ់ចឹងទៅខ្ញុំក៏បានពិន័យខ្លួនឯងរៀងចានដៃ2